បងប្អូនស្ដើងមែនតើសាច់ទ្វាមកវិញនេះបងប្អូនគ្រាន់តែគួរដូចវាស្ដើងមែនតើអញ្ចឹងបានចិត្តប៉ះកពិតយកមកជាប់មុខបងប្អូនរាល់ថ្ងៃបងប្អូនមកពិនិត្យមើលទាំងអស់គ្នាមួយបងប្អូនតិចថាឡានមួយគ្រឿងនេះវាកពិតត្រង់ទ្រាយបែបណានេះបងប្អូននេះចង់នាំបងប្អូនពីការវាយតោនស្ងួតឡើងមកវិញដើម្បីចាប់តំណងឡើងមកវិញបងប្អូននេះឃើញបាក់តំណងបាត់ហ៎ប៉ុន្តែអាបាក់តំណងចឹងចឹងអីចូលមកខាងបងប្អូនស្រួលបំផុតអត់ពិបាកទេឡានមួយគ្រឿងនេះចាក់ផឹកនេះម៉ោងវាជា8ភ្ញៀវបានយកឡានពីខេត្តមកមួយគ្រឿងនិងឡាននៅពេញមួយគ្រឿងឡាននេះនៅពេញឡាននេះនៅកពតគាត់ងើបតាមពីចិត្តភ្លឺមកវាមានបញ្ហាកពិតតិកម្ដុំនិងទ្វានេះមួយនេះបងប្អូនឃើញទេប៉ុន្តែការងារអស់នេះសុទ្ធតែស្រាស្រាទេគាត់ថាសុកចិត្តឲ្យបងអូនធ្វើគាត់អត់រៀនធ្វើខ្លួនឯងទេតែរៀនធ្វើខ្លួនឯងដល់តែខូចហើយហើយបងប្អូនទាំងអស់គ្នាចង់នាំបងប្អូនទាំងអស់គ្នាមកមើលឡានមួយគ្រឿងនេះទេដោយសារវាបាក់តំណងអញ្ចឹងចាំមើលដល់ពេលខាងបងអូនតោនស្ងួតឡើងមកវិញស្អាតមកវិញបងប្អូនចាំមើលថាបានប្រមាណភាគរយកន្លែងតំណងដែលខាងបងអូនថតឲ្យមើលនេះនេះកន្លែងនេះចាំមើលដល់ពេលខាងបងអូនតោនហើយវាបានប្រមាណភាគរយអរគុណច្រើនបងប្អូន។